បាទជំរាបសួរខ្ញុំបាទឈ្មោះម៉ាត់រ៉ាម៉ានរៀននៅថ្នាក់ទី 4A នៃសាលាបឋមសាឧត្តរប្រុកហើយនេះគឺជាវីដេអូបទបង្ហាញអំពីការធ្វើប្រមាណវិធីបូកដកអប្រមាណវិធីបូកឯកតារវាស់ពេលវេលាចំពោះលំហាត់របស់ខ្ញុំនេះគឺ6នាទី30វិបូកជាមួយនឹង2នាទី40វិអញ្ចឹងជំហានទី1គឺយើងធ្វើប្រមាណវិធីបូកសិនគឺយើងយក6នាទី30វិបូកជាមួយនឹង2នាទី40វិអញ្ចឹងយើងយកនាទីបូកនាទីវិនាទីបូកវិនាទី6បូកនឹង2បាន8នាទី30បូកជាមួយនឹង40សរុបទៅបាន70វិបន្តមកទៀតយើងធ្វើការពិនិត្យ8នាទីគឺវាតូចជាង60ហើយយើងអត់ចាំបាច់បំលែងទៅជាម៉ោងទេប៉ុន្តែអ្វីដែលយើងបំលែងគឺ70វិនាទីដោយសារលើសពី60យើងត្រូវបំលែងវាទៅជាបើវាវិនាទីយើងបំលែងទៅជានាទីអញ្ចឹងយើងយក8នាទីបូកនឹង70វិនាទីស្មើនឹងប៉ុន្មាននាទីស្មើប៉ុន្មាន70វិនាទីស្មើប៉ុន្មាននាទីស្មើប៉ុន្មាននាទីបាទគឺស្មើ1នាទីមិនមែនវិបាទ1នាទី10វិនាទីឬក៏យើងចែកនឹង60ទៅយើងឃើញហើយយើងយក70ចែកនឹង60អញ្ចឹងគឺបានម្ដងណា1 0ដង0 1 6ដងមែន6ដកទៅនឹងសល់មែន10អញ្ចឹងយើងចែកឃើញ1សល់10អញ្ចឹងមានន័យថា1នាទី10វិនាទីរហ័សយើងធ្វើប្រមាណវិធីបូកចូលគ្នា8នាទីបូក1យើងបាន9នាទីហើយ10វិនាទីអត់មានអីបូកទេអញ្ចឹងគឺដាក់10វិនាទីដល់ដដែលអញ្ចឹងគឺបទបង្ហាញរបស់ខ្ញុំចប់តែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា។